មករយៈហ្នឹងវាកើតអីថ្មិញឈឺរហូតឈាមតាមចាញ់ថ្មិញសង្សារក៏សុំបែកការងារធ្វើខុសធ្វើខុសហើយវាកើតស្អីវាហឹមនៅពេលនេះអ្នកមិនទាន់ជួបនៅបញ្ហាទាំងអស់នេះទេប៉ុន្តែទៅថ្ងៃមុខខ្ញុំជឿថាអ្នកនឹងជួបនៅបញ្ហាទាំងអស់នេះអ្នកដែលចូលចិត្តញ៉ាំជាមួយនឹងរបស់រឹងរបស់ក្តៅខ្លាំងត្រជាក់ខ្លាំងរបស់ជូរនិងរបស់ផ្អែមខ្លាំងវានឹងធ្វើឲ្យអ្នកឈឺថ្មិញនិងឈាមតាមចាញ់ថ្មិញ អាធ្វើម៉េចទៅចឹងសង្សារសុំបែកទៀតទៅចឹង អូមិនបាច់បារម្ភទេបើសិនជាអ្នកកំពុងតែជួបនឹងបញ្ហាឈឺធ្មេញឈាមតាមចាញ់ធ្មេញណាត់ជួបជាមួយនឹងទណ្ឌពេទ្យឥឡូវនេះទៅហើយម្យ៉ាងវិញទៀតអ្នកក៏អាចប្រើប្រាស់ជាមួយនឹងថ្នាំដុសធ្មេញដែលជួយដល់បញ្ហាឈឺធ្មេញឈាមតាមចាញ់ធ្មេញដូចជាថ្នាំដុសធ្មេញ Moringa ម្រុំធម្មជាតិ Moringa ថ្នាំដុសធ្មេញម្រុំធម្មជាតិជាជម្រើសល្អសម្រាប់អ្នកមានបញ្ហាឈឺធ្មេញនិងឈាមតាមចាញ់ធ្មេញអាឡូអូនបងបាត់ឈឺធ្មេញហើយយើងត្រូវគ្នាវិញទេតោះ។